Baគ្រប់ជំរាបសួរពុំមីងប្រជាកសិករទាំងអស់គ្នាបាទនេះគឺបន្ទាប់ពីហើយការងារយើងចំណាយពេលជាមួយនឹងបងកសិករបាទចុះមើលស្រែរបស់គាត់ហើយក៏ឆ្លៀតឱកាសមកមើលការបងសំណាញ់របស់គាត់ហើយដើម្បីយើងទៅយកត្រីហ្នឹងស្រស់ទៅដាក់អាហារថ្ងៃត្រង់ជាមួយគាត់បាទនេះគាត់បងហើយបានត្រីមិនតិចទេបងប្អូនដោយសារតែពេលហ្នឹងទឹកវាទៅឡើងហើយអត់តាន់សម្បូរហ្មងហើយមុនបងហ្នឹងគឺគាត់ត្រូវដាក់នុយកប់ស្រូវនៅក្នុងបាតបន្លាយនឹងសិនដើម្បីឲ្យត្រីហ្នឹងមកស៊ីស្រូវក្នុងកន្លែងគាត់ដាំហាក់បីដូចជាដាក់តាក់អញ្ចឹងណាបងប្អូនបាទហើយតមកគាត់ចុះទៅបងបាទប៉ុន្តែរយៈពេលដែលគាត់ដាក់ហ្នឹងវាខ្លីដែរអញ្ចឹងហើយត្រីគឺបានតែប៉ុណ្ណឹងមិនសូវបានប្រមាណទេបាទហើយត្រីតិចតួចដែរហើយបងមកសំណាញ់កន្លែងហ្នឹងហើយឥឡូវយើងមកបងមកសំណាញ់ទៀតកន្លែងគាត់ដាក់មកកន្លែងទៀតបាទហើយសំណាញ់ទី2នេះដាក់បានសុទ្ធតែក្រាញ់បាទក្រាញ់ច្រើនបានមកអាំងដែរបាទត្រីក្រាញ់បាទលើកមកហើយបាទនេះកូនក្រាញ់មកល្មមបាទតែធាត់ណាបងប្អូនបាទនៅក្នុងបន្លាយហ្នឹងនឹងនៅខាងស្រុកកណ្ដៀងខេត្តពោធិ៍សាត់ដែលបន្លាយហ្នឹងចុះមកពីតំណប់ក្បាលហុងពីលើមកហើយចាក់ទៅទន្លេសាបបាទចឹងដល់ពេលដែលទឹកឡើងមកហ្នឹងគឺត្រីមកបាទហើយពេលខ្លះគាត់អត់មហូបអីគាត់បងតែមុខផ្ទះគាត់មិនតិចហ្នឹងគឺបានមហូបមកហើយបាទប៉ុន្តែចៃដន្យថ្ងៃនេះគឺរៀងអត់សូវសម្បូរដូចពីពេលកន្លងទៅបាទបន្ទាប់ពីយើងបងបានប្រមាណសំណាញ់មកហើយយើងត្រីហ្នឹងគ្រាន់តែលាងឲ្យវះពោះទៅយើងយកមកអាំងទៅបាទគឺឈ្ងុយស្ងប់បាត់ទៅហើយបាទជាមួយនឹងបាយហើយនឹងអំពិលបុកគឺពិសេសមែនតើបាទនេះគឺជីវិតនៅស្រុកស្រែគឺតែប៉ុណ្្នឹងឯងបាទបងប្អូនបាទហើយសូមអរគុណបងប្អូនច្រើនពេលក្រោយខ្ញុំថតវីដេអូផ្នែកស្រុកស្រែជូនបងប្អូនទស្សនាបន្តទៀតសូមអរគុណបាទ